សួស្តីមឡតាគ្នាជួបជាមួយខ្ញុំទៅទៀតហើយអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយករឿងបដូរពលឹងផ្ដាំស្នេហ៍មកធ្វើការសម្រាយបន្តសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងចាប់ពីវគ្គនេះតទៅគឺកាន់តែលក្ខណៈហៅថាកំសត់ក៏កំសត់ហើយភាពផ្អែមល្ហែមរវាងជូវុនរួមជាមួយរ៉ៃអឹមក៏កាន់តែខ្លាំងឡើងខ្លាំងឡើងដូចគ្នាអញ្ចឹងចាំមើលថាតើនៅវគ្គនេះនឹងមានរឿងអ្វីកើតឡើងខ្លះដែលនឹងធ្វើឲ្យអ្នកទាំងអស់គ្នានឹងមានការអាណិតអាសូរចំពោះរ៉ៃអឹមខ្លាំងមែនទែនសូមឲ្យខ្ញុំផ្ទាល់ហ្នឹងអញ្ចឹងយើងមានតែចាំមើលទាំងអស់គ្នាឥឡូវនេះចាប់ផ្ដើមនៃរឿងរបស់យើងដំបូងបង្ហាញឲ្យឃើញថារ៉ៃអឹមរួមជាមួយនឹងជូវុននឹងកំពុងតែដេកមើលមុខគ្នាយ៉ាងផ្អែមល្ហែមហើយពួកគេនឹងគិតក្នុងចិត្តរៀងៗខ្លួនថាស្រឡាញ់គេដែរតែមិនហ៊ានគិតមិនហ៊ានពិចារណាមិនហ៊ានប្រាប់ឲ្យគេដឹងទេហើយខាងប្រុសនោះវិញគិតថាប្រហែលជានាងឃើញមុខខ្ញុំហើយនាងដេកមិនលក់ទេមើលទៅបន្ទាប់មកពួកគេនឹងក៏បានគេងលក់ដំណើរគ្នាទៅបន្ទាប់មកនឹង director គាត់ក៏បានមកដេកបំបែកគាត់អត់ចង់ឲ្យពីអង្គដេកជាប់គ្នាទេប៉ុន្តែជីវិតរបស់យើងគាត់នៅតែជំនះចង់ដេកបំបែកយោមអត់ចង់ឲ្យនរណាដេកចិត្តរ៉ាអ៊ីមទេមានតែគាត់ម្នាក់ប៉ុណ្ណោះលុះព្រឹកឡើងនឹងរ៉ាអ៊ីមរួមជាមួយ director នឹងពួកគេក៏ចង់ធ្វើការឡើងព្រមលេងចំណែកជីវិតនឹងចង់ឡើងដែរប៉ុន្តែរ៉ាអ៊ីមមិននិយាយចូលអញ្ចឹងជីវិតគាត់ក៏បានសៃដូចជាមនុស្សឈួតអញ្ចឹងថា Don't ignore me មែនទេថាគុំធ្វើចរិតមិនខ្វល់ពីខ្ញុំខ្វល់ពីខ្ញុំខ្លះមកតែនាងមិនខ្វល់គឺនាងដើរឡើងទៅព្រៃចឹងទៅជូវុននឹងគាត់ក៏បានដើរឡើងតាមដែរប៉ុន្តែគាត់មិនធ្លាប់ឡើងភ្នំចឹងគាត់ចង់ដាច់ខ្យល់ដាច់ញ្ហើមតែឯងចឹងទៅហើយរ៉ាអ៊ីមរួមជាមួយ director ក៏បានឡើងលើកំពូលភ្នំដើម្បីជោគជ័យពេលដែលពួកគេចុះមកវិញនឹងក៏ឃើញថាជូវុននៅដេកកែមនៅដេកនៅអង្គុយបាទអង្គុយលក្ខណៈញ័រដៃញ័រជើងចឹងណាតែគាត់ថាគាត់ស្ពឹកជើងហើយដើរមិនរួចទេឲ្យរ៉ាអ៊ីមនឹងជួយគ្រាចឹងទៅអញ្ចឹងរ៉ាអ៊ីម director នឹងគាត់ក៏ជួយគ្រាប៉ុន្តែមិនដឹងជាស្អីទេជូវុនយើងបែរជាបន្លំអែលមុខអែលធ្វើរ៉ាអ៊ីមចឹងហើយបន្លំអោបន្លំអីទៀតចឹងនាងធុញខ្លាំងមែនទែនតែម្ដងចុងក្រោយនាងក៏លែងខ្វល់ចឹងទៅហើយជូវុនរបស់យើងគាត់ក៏បានគេហៅថាភ្លឹកជើងក៏រអិលធ្លាក់កន្លែងជ្រោះនឹងទៅតែមិនមែនជ្រោះជ្រៅទេជ្រោះរាក់ទេចំណែកអូស្ការវិញបាទបន្ទាប់ពីធ្វើការហាត់សមរួចអញ្ចឹងគាត់ក៏បាននឹកឃើញដល់រឿងដែលគាត់នឹងធ្វើជាមួយនឹងយុនសុលអញ្ចឹងគាត់គិតថាតើគាត់បានធ្វើអ្វីខុសខ្លះបានជាយុនសុលស្អប់គាត់ទៅថានេះអញ្ចឹងគាត់ក៏បានមកជួបជាមួយនឹងមិត្តភ័ក្តិរបស់យុនសុលហើយធ្វើការសួរនាងថាតើនាងមានដឹងអ្វីតាក់ទងនឹងខ្ញុំបែកគ្នាជាមួយយុនសុលអត់តើមកមិត្តភ័ក្តិឆ្ងល់លោកបែកគ្នាលោកជាអ្នកធ្វើរឿងទាំងអស់ហ្នឹងមិនមកលោកសួរខ្ញុំទៅវិញប៉ុន្តែអូស្ការយើងគឺគាត់អត់ដឹងមែនហើយនាងក៏និយាយថាអត់ទេខ្ញុំមិនអាចប្រាប់បានទេរឿងនេះជារឿងរបស់យុនសុលទេខ្ញុំមិនមែនជាមិត្តភ័ក្តិសិទ្ធស្នារបស់នាងណាណាឡើយប៉ុន្តែលោកធ្វើបាបនាងខ្លាំងណាស់ហើយតើមកអូស្ការក៏ឆ្ងល់ថាហើយរវៃក៏នាងថានាងមិនមែនជាមិត្តភក្តិចិត្តដិតរបស់យុនសុលព្រោះខ្ញុំឃើញនាងដើរតែជាមួយយុនសុលនឹងរួចហើយនាងក៏បាននិយាយវិញតាក់ទងយុនសុលចឹងណាយុនសុលនាងគ្មានមិត្តភក្តិទេគឺមានតែលោកមកជីវិតទៅហើយនឹងពេលដែលនាងពិបាកចិត្តលោកម្ដាយនៅចិត្តនាងនោះទេនិយាយទៅលោកគឺជាអ្វីអ្វីរបស់នាងប៉ុន្តែចំពោះលោកផ្ទាល់ខ្ញុំមិនដែលឃើញលោកចាត់ទុកនាងជារបស់សំខាន់ឡើយបន្ទាប់មកអូស្ការគាត់ក៏បានសួរតាក់ទងនឹងមិត្តភក្តិរបស់ខ្លួនដែលជាតារាដែរនឹងហើយឡើងយន្តហោះទៅជាមួយយុនសុលគាត់ស្មានតែពីរនាក់នឹងរត់ទៅនៅជាមួយគ្នាប៉ុន្តែមិត្តភក្តិរបស់យុនសុលក៏បាននិយាយថាមិនគេលោកដឹងរឿងនឹងពីណាកុំនិយាយព្រៃផ្ដាស់នាងគ្រាន់តែធ្វើដំណើរជិញដំណើរគ្នាទេប៉ុន្តែនាងមិនបាននៅជាមួយនឹងបរិសម្ភ័ណនោះឡើយគឺនាងដើររស់នៅតាមតំបន់ផ្សេងផ្សេងគ្នាប្រហែលជានាងពិបាកចិត្តដោយសារតែបែកគ្នាជាមួយលោកតើអញ្ចឹងអូស្ការរបស់យើងគាត់ឡើងចង់កាំងបែដងមកអ្នកនរគ្នាព្រោះឯដបងឡាយគាត់គិតថាប្រហែលជាយុនសុលនឹងក្បត់ចិត្តរបស់គាត់ឲ្យទៅរៀបការលួចនៅជាមួយនឹងអាប៉ិជាតារាដែរដែលជាមិត្តភក្តិរបស់ខ្លួនអញ្ចឹងណាតែតាមពិតអត់ទេអញ្ចឹងឥឡូវនេះអូស្ការរបស់យើងគាត់មានគោលបំណងក្នុងការស្វែងរករឿងពិតថាតើគាត់បានធ្វើអ្វីខ្លះបានជាឲ្យយុនសុលជាចាប់ដល់ថ្នាក់នេះបន្ទាប់ពីនោះអូស្ការរបស់យើងក៏បានមកកន្លែងធ្វើការរបស់យុនសុលគាត់នឹងមានអារម្មណ៍ថាគាត់មិនចង់ស្រាវជ្រាវបន្តទៀតទេខ្លាចដឹងតែគាត់នឹងជាមនុស្សអាក្រក់មែនហ៎តែគាត់នៅតែព្យាយាមចង់ដឹងអញ្ចឹងគាត់ឃើញថាអូយុនសុលមកធ្វើការហើយហើយពេលដែលយុនសុលមកចូលមកធ្វើការនាងក៏បានដឹងថាបទចម្រៀងរបស់នាងគឺបានបែកខ្ញែកដោយសារតែបុគ្គលិករបស់នាងនឹងឯងលួចដោនឡូតវាតាម website របស់ចោហ៎ website គេហៅ website free ហ៎អញ្ចឹងដំបូងឡើយនាងធ្វើការគម្រាមថាឥឡូវនេះឲ្យសបុតលាឈប់មកហើយអ្នកធ្វើការនឹងយកវិធីទៅហប់ឲ្យសបុតលាឈប់ចឹងទៅតែតាមពិតអត់ទេនាងឲ្យម្នាក់នឹងឈប់មួយអាទិត្យសិនទៅហើយមួយអាទិត្យក្រោយមកវិញនឹងគឺធ្វើការឲ្យអស់ពីសមត្ថភាពអូអញ្ចឹងមើលទៅយុនសុលរបស់យើងជាមនុស្សល្អខ្លាំងណាស់ភ្លាមនោះអូស្ការគាត់ក៏បានដើរចូលមកហើយដឹកដៃរបស់នាងចូលទៅក្នុងបន្ទប់រួចហើយក៏បានបេះគ្រាប់ផ្លែឈើនឹងឲ្យហូបមើលទៅដូចជាលក្ខណៈសងសាផ្អែមល្ហែមអញ្ចឹងណាហើយនាងមានអារម្មណ៍ចម្លែកមិនក៏សុកសុកមកធ្វើអញ្ចឹងដាក់ខ្ញុំទៅវិញរួចហើយអូស្ការរបស់យើងឃើញថាយុនសុលរបស់យើងនាងហាក់ដូចជាមិនចង់ហូបអ្នឹងអញ្ចឹងណាគាត់ក៏បានដើរចេញទៅហើយគាត់ក៏បាននិយាយថាខ្ញុំនឹងព្យាយាមស្វែងរកការពិតថាតើមូលហេតុអ្វីបានជានាងនឹងស្អប់ខ្ញុំដល់ថ្នាក់នេះហើយខ្ញុំក៏មិនយល់ពីនាងដែរហេតុអ្វីក៏នាងស្រឡាញ់ខ្ញុំដល់ថ្នាក់នេះម្ល៉េះងប់ងល់រហូតដល់លក្ខណៈមិនអាចដកខ្លួនបានតែអញ្ចឹងយុនសុលរៀងផ្លែចំតើអាប៉ិនេះឡូវមានកម្កោបំណងស្អីចង់ដឹងរឿងអីនិយាយថាអូស្ការគាត់ដឹងទេថាមូលហេតុអីបានជាយុនសុលនឹងបែកពីគាត់អញ្ចឹងណាហើយគាត់គិតថានាងធ្វើបាបចិត្តគាត់ទេដំបូងណាតែឥឡូវគាត់នឹងព្យាយាមរក
រឿងពិតទាំងអស់ដែលកើតឡើងព្រោះអីវាជាកំហុសរបស់គាត់ចំណែកអេរ៉ាអ៊ីមវិញបាទឥឡូវនេះយើងឃើញថារ៉ាអ៊ីមនៅមើលថែជួនតែពីរអ្នកហ្នឹងហើយអ្នកផ្សេងគេត្រឡប់ទៅកន្លែងផ្ទះគេរៀងខ្លួនហើយខ្ញុំថាម៉េចឯងជួនហ្នឹងគាត់ចុកខ្នោចុកអីចឹងចង់ដោះខោដែរឲ្យរ៉ាអ៊ីមសម្បាច់ចឹងតែនាងអត់ទេអត់ច្បាស់ទេមិនទៅធ្វើអញ្ចឹងវិញព្រោះឲ្យជួននិយាយថាធ្លាប់ឃើញរបស់គ្នាទៅវិញទៅមកហើយណាប៉ុន្តែនាងថាខ្ញុំមិនមែនជាមនុស្សរោគចិត្តដូចជាលោកទេបន្ទាប់មកហ្នឹងនាងធុញខ្លាំងពេកនាងក៏បានដើរចេញទៅក្រៅហើយចឹងជួនជាប់លែងឈឺខ្នងចង់ដើរទៅដែរអញ្ចឹងលើកនេះយើងឃើញថាពួកគេនឹងបានដើរគេហៅថាដើរក្នុងសួនតែពីរនាក់ដោយពិតប្រាកដមែនហើយអញ្ចឹងកាលពីមុនហ្នឹងគឺជួនរបស់យើងគាត់ធ្លាប់ដើរក្នុងសួនដែរតែដើរលក្ខណៈក្តីសម័យចង់បានរ៉ាអ៊ីមដើរក្បែរគាត់អញ្ចឹងតែលើកនេះគាត់បានដើរពិតជួបជាមួយនាងផ្ទាល់អញ្ចឹងគាត់សប្បាយចិត្តណាស់ចំណែករ៉ាអ៊ីមនាងក៏មានអារម្មណ៍ថាមានក្តីសុខដែរប៉ុន្តែនាងគិតថានេះគ្រាន់តែជាការបំភាន់ភ្នែកប៉ុណ្ណោះព្រោះរវាងនាងរួមជាមួយនឹងជួនមិនអាចតទៅជាមួយគ្នាបានទៀតទេនិយាយទៅស្រឡាញ់គេដែររ៉ាអ៊ីមនឹងស្រឡាញ់ខ្លាំងប៉ុន្តែព្យាយាមសម្ដែងធ្វើម៉េចថានាងនឹងអត់ស្រឡាញ់ទេហាឥឡូវនេះយើងឃើញថាពួកគេចូលមកដល់ក្នុងបន្ទប់សន្តាគារដើម្បីគេងហើយជួនរបស់យើងដេកបន្ទប់មួយគ្នាដែរប៉ុន្តែគេថាមកផ្ទះហ្នឹងវាមានបន្ទប់ពីរអញ្ចឹងទៅតែដេកបន្ទប់ផ្សេងគ្នាជួនបើកទ្វារមកម្ដងចង់ឲ្យនាងលាងជើងបើកទ្វារមកម្ដងទៀតចង់ឲ្យនាងដូរពោះទូទូឲ្យបើកម្ដងទៀតចង់ឲ្យនាងច្បាច់ខ្នងច្បាច់ជើងនាងខឹងខ្លាំងមែនទែនហើយអង្កើបានដេកមករំខានខ្ញុំដល់ស្នាក់នេះជាចុងក្រោយគាត់ចង់សុំដេកជាមួយនាងដែរហើយនាងថាអីមានណាគេធ្វើអញ្ចឹងទេបន្ទាប់មកហ្នឹងជួនគាត់ថាជាក្រែងខ្ញុំធ្លាប់មើលរឿងគេថាតាបាននៅជាមួយនឹងបុរសអ្នកមានហើយម្នាក់ស្រីហ្នឹងគឺនឹងជាឱកាសល្អហ៎បន្តមកនេះក៏បាននិយាយថាឈួតក្នុងរឿងផ្សេងខ្ញុំមិនមែនក្នុងរឿងទេអញ្ចឹងរ៉ាអ៊ីមថាឥឡូវខ្ញុំដើរទៅដេកក្រៅក៏បានដែរជួនក៏បានរត់ទៅតាមតែវាជាល្បិចរបស់នាងឯងនាងក៏បានធ្វើការបញ្ឆោតចឹងទៅនាងចូលមកក្នុងទ្វារបិទទ្វារវិញតោះជួនក៏ព្យាយាមធ្វើការគាស់ធ្វើការអីទ្វារហ្នឹងអត់បើកបានទេអញ្ចឹងគាត់ក៏បានប្រើល្បិចកុហកថាអូលោក director មកវិញទៅអីមានត្រូវការរបស់អីអីអញ្ចឹងរ៉ាអ៊ីមនាងស្មានតែ director មកវិញនាងក៏បានចេញមកខាងក្រៅទៅតែវាជាល្បិចរបស់ជួនម្ដងដូច្នេះហើយនេះជាឱកាសរបស់ជួនដើម្បីចូលទៅគេងជាមួយនឹងរ៉ាអ៊ីមតែគេនឹងគ្រាន់តែគាត់នឹងសុំអោបនាងទេអត់មានធ្វើអីទេព្រោះអីគាត់គេហៅថាឆ្លងខ្លាំងពេកអញ្ចឹងណាសុំអោបមយុបហើយរ៉ាអ៊ីមដំបូងនេះយ៉ាងបដិសេធដែរតែដល់យើងរៀងគេហៅថានាងក៏រៀងមានចិត្តឆ្លងដែរអញ្ចឹងក៏បានយល់ព្រមឲ្យគេអោបអញ្ចឹងទៅហើយក៏បានគេមើលមុខគ្នារហូតដល់ព្រឹកពេលដែលភ្ញាក់ឡើងព្រឹកឡើងនឹងយើងឃើញថាជួននឹងគាត់ចុកខ្នងទៅបើកឡានបានទេឲ្យរ៉ាអ៊ីមជាអ្នកបើកឡានឲ្យអញ្ចឹងនាងឃើញថាគាត់នឹងមានជំងឺអញ្ចឹងនាងក៏បាននាំជួនមកកាន់មន្ទីរពេទ្យហើយដឹងថាអូអញ្ចឹងអប៉ែនេះមិនមែនធ្វើឈឺខ្លាំងៗទេឈឺមែនតើហីហើយឈឺប៉ុណ្ណឹងឯងខ្លាចមជុលទៀតនាងក៏ឆ្ងល់ហេលោកឯងលោកប្រុសប៉ុណ្ណាប៉ុណ្ណេះដែរខ្លាចមជុលចំណែកឯម្ដាយរបស់ជួនវិញម៉ែឥឡូវនេះគាត់នឹងគឺចាប់ផ្ដើមសួរនាំតាក់ទងកូនប្រុសរបស់គាត់មកកាន់អ្នកគ្រូពេទ្យនេះហើយថាកូនប្រុសរបស់គាត់នឹងគឺមានជំងឺផ្លូវចិត្តមែនទេប៉ុន្តែអ្នកគ្រូគាត់អត់ប្រាប់ទេគាត់ថានេះគឺជាព័ត៌មានសំខាន់របស់អ្នកជំងឺខ្ញុំដូច្នេះអ្នកស្រីគ្មានសិទ្ធិក្នុងការសួរទេហើយនិយាយទៅម៉ែជួននឹងស្រាប់ហើយឲ្យតែស្អីទីគឺគាត់ស្រែកជំទាវចង់ស៊ីក្បាលហ្មងឲ្យតែខឹងណាម្នាក់អញ្ចឹងណាតែអ្នកគ្រូពេទ្យនឹងគាត់រៀងញ័រសាច់ដែរតែគាត់នៅតែអត់ប្រាប់ជាចុងក្រោយក៏សាប់តែមានបរិមម្នាក់នឹងដែលគាត់នឹងមានទូននីតិតាមស៊ើបអង្កេតជួននឹងប្រាប់រឿងមកដល់បណ្ដាជួនថាឥឡូវនេះលោកម្ចាស់គាត់បានចូលមន្ទីរពេទ្យហើយដោយសារតែគាត់នឹងបានឡើងភ្នំជាមួយនឹងរ៉ាអ៊ីមអូម្ដាយរបស់ជួននឹងខឹងឡើងចង់ឆេះសក់ហើយអញ្ចឹងមិនដឹងថាគាត់នឹងចង់ធ្វើអ្វីបន្តទេបន្ទាប់ពីនោះយើងឃើញថាអូស្ការរួមជាមួយនឹងរ៉ាអ៊ីមធ្វើការហាត់សមត្រៀមទៀតហើយសម្រាប់អូស្ការក្នុងការថត movie ថ្មីរបស់គាត់អញ្ចឹងណាហើយពេលដែលមកដល់ផ្ទះវិញនឹងក៏បានជួបប្រទះឃើញថាម្ដាយរបស់ជួននឹងបានមកដល់ផ្ទះរបស់រ៉ាអ៊ីមហើយហើយដឹងតែមិនល្អអ្នកទាំងអស់គ្នាអើយគាត់នឹងគ្រាន់តែមកដល់ភ្លាមនឹងក៏ប្រទះឃើញលីអូដែលរ៉ាអ៊ីមនឹងទិញតែពិតពេលនឹងរ៉ាអ៊ីមនៅក្នុងខ្លួនរបស់ជួនអញ្ចឹងនាងក៏បានទិញលីអូយកពាក់លីអូថោកថោកអញ្ចឹងណាហើយជួនក៏បានយកលីអូនឹងមកប្រគល់ឲ្យរ៉ាអ៊ីមវិញអញ្ចឹងទៅតែម្ដាយរបស់ជួនយល់ច្រឡំថារ៉ាអ៊ីមនឹងធ្វើរឿងអីផ្សេងប្រទេសផ្ដានអញ្ចឹងទៅគាត់ក៏បានយកលីអូយកមកចាស់លើក្បាលរ៉ាអ៊ីមហើយធ្វើការនិយាយមើលងាយនាងរហូតដល់ថ្នាក់សំបីតែខ្ញុំអ្នកមើលនេះក៏មានអារម្មណ៍ថាពិបាកទទួលយកដែរអ្នកទាំងអស់គ្នាអើយនិយាយថាម៉េចនាងឯងនឹងអីអត់មានឪពុកម្ដាយបដែបដោយឯងឪពុកម្ដាយនាងឯងចោលមកសៀតអីចឹងទៅអត់បដែបដោកូននេះពេលដែលពិបាកចង់តោងទៀមកូនគេអ្នកមានឬហើយអ្នកទាំងអស់នេះសាក់គិតលោមើលឪពុករបស់រ៉ាអ៊ីមនឹងជាមនុស្សល្អបំផុតលើโลกដោយសារអីគឺដោយសារតែគាត់នឹងបានជួយជីវិតមនុស្សដទៃទៀតជាច្រើននឹងរាប់រយនាក់គាត់ជាអ្នកពលុតអគីភ័យហើយបែរជាមកធ្វើការចោលប្រកាន់ឪពុករបស់នាងថ្នល់ថ្នាក់នេះតើនាងជាកូនស្រីដែលស្រឡាញ់ឪពុកនឹងមានអារម្មណ៍យ៉ាងណាអ្នកទាំងអស់នេះសាក់គិតលោមើលនាងក៏បានធ្វើការយំទាំងទឹកភ្នែកហើយប្រាប់ម្ដាយរបស់ជួនថាអញ្ចឹងកូនរបស់អ្នកស្រីស្រឡាញ់ខ្ញុំហើយខ្ញុំក៏បានព្យាយាមដកចិត្តដែរប៉ុន្តែដកចិត្តមិនបានខ្ញុំក៏បានលងស្រឡាញ់ដូចគ្នាប៉ុន្តែសម្បត្តិត្រឹមកូនស្រីរបស់អ្នកស្រីអ្នកស្រីមិនអាចយកកូនស្រីអ្នកស្រីមកធ្វើការមើលងាយដល់ឪពុករបស់ខ្ញុំបានទេព្រោះកូនប្រុសរបស់អ្នកស្រីគ្មានតម្លៃអ្វីឲ្យខ្ញុំនឹងលះបង់គេឈ្មោះរបស់ឪពុកខ្ញុំឲ្យអ្នកស្រីជន់ឈ្លីជេរមើលងាយបែបនេះទេសូមអ្នកស្រីយកពាក្យនេះត្រឡប់ទៅវិញភ្លាមប៉ុន្តែម្ដាយរបស់ជួនតបទៅវិញថាម៉េចយើងមិនចង់យើងចង់ជេរយ៉ាងម៉េចយើងចង់ស្មេះឌីលយ៉ាងម៉េចជារឿងរបស់យើងសិទ្ធិរបស់យើងយើងអាចធ្វើខ្លាំងជាងនេះក៏បានដែរនិយាយទៅគឺប្រហែលទទួលយកមែនទែនតែម្ដងឡើងលក្ខណៈ
អើយមើលទៅអ្នកឈរមើលនឹងក៏យំដូចគ្នាដែររួចហើយនឹងអូស្ការគាត់មិនអាចទ្រាំបានគាត់ក៏បានចាប់បង្ខំម្ដាយរបស់ជូវុនឲ្យចេញពីទីនោះចំណែកអេរ៉ាអ៊ីមលុតជង្គង់យំនៅនឹងតែម្នាក់ឯងទៅបន្ទាប់ពីនោះជូវុនក៏បានដឹងរឿងនឹងតាមរយៈលោកមេការគីមគាត់នឹងមានអារម្មណ៍តក់ស្លុតមែនទែនគាត់ក៏បានព្យាយាមមកតាមរករ៉ាអ៊ីមនៅគ្រប់កន្លែងទាំងអស់ហើយមកដល់ផ្ទះអញ្ចឹងទៅក៏ឃើញតែផ្ទះបិទភ្លើងគោះមិនក៏អត់បើកទ្វារដែរគាត់ក៏បានមកជួបជាមួយនឹងម្ដាយរបស់គាត់ហើយគាត់ខឹងមែនទែនហើយដើម្បីក៏ម្ដាយរបស់គាត់មិនមកជួបជាមួយគាត់បែរទៅធ្វើការមើងងាយទៅកាន់រ៉ាអ៊ីមទៅវិញនិយាយទៅគាត់អត់ដែរស្រែកដាក់ម្ដាយគាត់ខ្លាំងបែបហ្នឹងឯងនេះជាលើកទី1ហើយហើយម្ដាយរបស់គាត់ហ្នឹងក៏ភ្ញាក់ផ្អើលដែរហើយម្ដាយហ្នឹងក៏ខឹងខ្លាំងទៀតគាត់ក៏និយាយថាបើសិនជាឯងនៅតែរឹងតឹងណាទ្រព្យសម្បត្តិគ្រប់បែបយ៉ាងទាំងអស់របស់ឯងឯងបោះបង់ចោលទៅហើយទៅនៅជាមួយនាងទៅហើយឯងក៏គិតថាពេលដែលឯងទៅនៅជាមួយនាងមានកូនហើយយើងនឹងយកឯងត្រឡប់មកវិញគឺគ្មានថ្ងៃទេហើយគ្រាន់តែនិយាយអញ្ចឹងភ្លាមគាត់ហ្នឹងក៏ដើរចេញទៅហើយជួនរបស់យើងគាត់ក៏ចាប់ផ្ដើមគិតគាត់រៀងនៅសូន្យសាញមិនហ៊ានបោះបង់ទ្រព្យចោលអញ្ចឹងណាបន្ទាប់ពីនោះគាត់ក៏បានមករករ៉ាអ៊ីមម្ដងទៀតហើយលើកនេះគឺទេមកអញ្ចឹងទៅឬសូសំលេងទូរស័ព្ទរោប៉ុន្តែនាងអត់ព្រមបើកទ្វារទេអញ្ចឹងគឺជួនរបស់យើងនៅចាំតាំងពីយប់រហូតដល់ព្រឹក8ម៉ោងនៅកណ្ដាលមេឃត្រជាក់អញ្ចឹងណាពេលដារ៉ាអ៊ីមឡើងមកដល់ខាងលើនាងឃើញជួនចាំអញ្ចឹងនាងក៏ភ្ញាក់ដែរប៉ុន្តែជួននិយាយថាខ្ញុំខំចាំនាង8ម៉ោងហើយឥឡូវនេះខ្ញុំលែងមានបញ្ហាអីក្នុងការចាំនាងហើយគឺធម្មតានេះប៉ុន្តែខ្ញុំមិនដឹងថាគួរទៅសុំទោសនាងយ៉ាងណាទេគាត់លឺសូរចឹងភ្លាមរ៉ាអ៊ីមនឹងខឹងតែម្ដងលោកក៏ដឹងពីរបៀបសុំទោសទេឬមួយក៏លោកគិតថាសុំទោសមនុស្សក្រីក្រដូចជាខ្ញុំនាំឲ្យលោកថោកខ្ញុំសពថ្ងៃនេះគឺខ្ញុំយល់ច្បាស់ណាស់នៅរបៀបនៃការសុំទោសព្រោះការសុំទោសនឹងអាចធ្វើឲ្យមនុស្សផ្សេងនឹងគាត់មានអារម្មណ៍ស្ងប់ជាងនឹងហើយលោកគិតថាការចាំរបស់លោកប៉ុណ្ណឹងពិតជាអស្ចារ្យហើយ8ម៉ោងរបស់លោកនឹងលោកសាក់គិតទៅមើលម្ដាយរបស់លោកជេរខ្ញុំមើលងាយខ្ញុំពេលដែលគាត់នឹងហៅខ្ញុំទៅជួបឥឡូវនេះគាត់មកជេរខ្ញុំដល់ផ្ទះខ្ញុំផ្ទាល់តែម្ដងហើយលោកសាក់សម័យលោមើលខ្ញុំនៅរស់ផ្ទះនឹងយ៉ាងម៉េចទៅព្រោះពេលដែលខ្ញុំទៅផ្ទះនឹងពេលណាខ្ញុំឃើញតែមុខម្ដាយរបស់លោកជេរខ្ញុំមើលងាយឪពុករបស់ខ្ញុំដូច្នេះខ្ញុំគិតថាលោកធ្វើយ៉ាងណាក៏ដោយកុំជួបខ្ញុំទៀតអីកុំឲ្យម្ដាយរបស់លោករឿងខ្ញុំព្រោះខ្ញុំចង់នៅសុខលោកទ្រស់នៅជីវិតបែបជា fairy tale របស់លោកទៅចោះអ្នកមានរបៀបលោកទៅរួចហើយរ៉ាអ៊ីមក៏បានដើរចាក់ចេញពីទីនោះទាំងទឹកភ្នែកនិយាយទៅយើងស្រឡាញ់គេប៉ុន្តែដល់ពេលវាលក្ខណៈធ្ងន់ធ្ងរចឹងពេកទៅអត់រួចទេអត់អាចតស៊ូបានទេមានអាជប់ធំហ្នឹងហើយចំណែកអេជូវុនរបស់យើងគាត់ក៏បានត្រឡប់មកផ្ទះវិញជួបជាមួយនឹងអូស្ការហើយអូស្ការក៏បាននិយាយរឿងរ៉ាអ៊ីមចឹងទៅបាទហើយជូវុនក៏ដឹងហើយហើយជូវុនក៏បានប្រាប់ថាថ្ងៃនេះយើងមានជប់លៀង VIP ពិសេសផងណាហើយយុនសុលនាងក៏បានចូលរួមដែរហើយមិនដឹងជារ៉ាអ៊ីមចូលរួមអត់ទេជាមើលមើលជួនមុនបងយើងហៅមកបានអត់អញ្ចឹងរ៉ាអ៊ីមរបស់យើងវិញនាងនៅតែបន្តការហាត់សមរបស់នាងសម្រាប់ការធ្វើ audition ធ្វើការប្រកួតប្រជែងជាមួយនឹងតារា Hollywood ឯផ្សេងផ្សេងធ្វើការថតតួស្តាន់ចឹងហ៎ហើយជួនរបស់យើងទេនោះទេឡើងចង់បៃទូសាប់តែនាងមិនព្រមលើកទេតោះអញ្ចឹងជួនរបស់យើងក៏បានមករកដល់កន្លែងធ្វើការផ្ទាល់របស់នាងតែម្ដងហើយនាងក៏បានទេប្រាប់សិស្សច្បងរបស់នាងថាសិស្សច្បងណាពេលដែលជួនមកជួបខ្ញុំប្រាប់ថាខ្ញុំអត់នៅទេណាហើយពេលដែលជួនចូលមកដល់ភ្លាមគាត់ដឹងថារ៉ាអ៊ីមនៅទីនេះហើយគាត់នឹងក៏បានធ្វើការស្រែកយកតែម្ដងថាហេតុអ្វីក៏នាងរត់ចោលខ្ញុំរ៉ាអ៊ីមខ្ញុំនឹងមិនទាន់ចាប់ផ្ដើមទំនាក់ទំនងជាមួយនាងទេហេតុអ្វីក៏យើងត្រូវបែកគ្នាព្រៀមៗបែបនេះបើសិនជានាងមិនចង់ជួបខ្ញុំហោចណាស់ក៏នាងលើកទូរស័ព្ទរបស់ខ្ញុំដែរមិនគួរណាធ្វើជាមនុស្សកិច្ចវេះបែបនេះឡើយបន្ទាប់មកនោះ director គាត់ក៏បានដើរមកទាន់ហើយគាត់ក៏បានប្រាប់រ៉ាអ៊ីមថារ៉ាអ៊ីមអើយតាមពិតទៅជួននិយាយត្រូវហើយបើសិនជានាងពេញចិត្តឬមិនពេញចិត្តគេអីលើកទូរស័ព្ទរបស់គេទៅកុំធ្វើការរត់គេចបែបនេះឬមួយក៏នាងស្រឡាញ់គេខ្លាំងដែរបានជានាងរត់គេចអញ្ចឹងបាទអូគ្រាន់តែសមូននឹងឃ្លៀមកៀងស្ចេញតែម្ដងបន្ទាប់ពីនោះក៏ដល់ពេលពិធីជប់លៀងរបស់ជួនអញ្ចឹងជួនរបស់យើងនឹងគាត់ក៏បានធ្វើការតាក់ទងមកកាន់រ៉ាអ៊ីមដោយការផ្ញើសារឲ្យសុំវរហ្មងណាលក្ខណៈចូលលក្ខណៈយើងនិយាយឲ្យងាយយល់គឺយើងអនថោកចឹងណាហើយចង់ឲ្យនាងលើកទូរស័ព្ទចង់ឲ្យនាងចូលរួមនឹងពិធីជប់លៀងទេមកអញ្ចឹងទៅហើយសម្រាប់ចិត្តមិនចម្លើយមិនអីចឹងគាត់សួរច្រើនណាអញ្ចឹងរ៉ាអ៊ីមនាងក៏បានសម្រាប់ចិត្តហើយលើកចុងក្រោយហើយឥឡូវនេះនាងព្យាយាមក្នុងការលះបង់តែម្ដងទៅគឺនាងបានមកជួបជាមួយនឹងជូវុននៅកន្លែងជប់លៀងផ្ទះរបស់គាត់នឹងផ្ទាល់ហ្មងបើនេះថាឥឡូវសម្រាប់ចិត្តថាទទួលស្នេហាហ្នឹងហើយប៉ុន្តែពេលដែលមកគឺគេជប់លៀងស្លៀកពាក់ស្អាតស្អាតអញ្ចឹងនាងក៏បានសម័យឃើញរដ្ឋាភិបាលពេលដែលនាងមានកបោបដាច់កបោបអីអញ្ចឹងនាងគិតថាខ្លួននាងក្រអន់អញ្ចឹងមិនគួរណាចូលរួមទេនាំតែធ្វើឲ្យជូវុននឹងខ្មាស់គេអញ្ចឹងនាងក៏បានឈរចាំនៅទីនោះឈរអស់មួយសន្ទុះចឹងទៅជូវុនក៏បានទេមកទៀតនាងអត់ហ៊ានលើកទូរស័ព្ទទេហើយនាងល្ងាខ្លាំងណាស់ពិតជាអណិតមែនទែនអញ្ចឹងនាងក៏បានសម្រេចចិត្តថាចាក់ចេញទៅហើយក៏បានដើរដើរមកអញ្ចឹងទៅក៏ជួបជាមួយនឹងអូស្ការហីអញ្ចឹងអូស្ការរបស់យើងគាត់ក៏បាននាំរ៉ាអ៊ីមចូលមកក្នុងបន្ទប់ហើយអញ្ចឹងគាត់ដឹងថាអូប្រកបជាជូវុននឹងចង់ជួបរ៉ាអ៊ីមខ្លាំងហើយអញ្ចឹងអូស្ការរបស់យើងក៏សម្រេចចិត្តធ្វើជា God Mother របស់ Cinderella ហើយនៅយប់នេះបានន័យថាតុបតែងខ្លួនឲ្យរ៉ាអ៊ីមចំណែកយុនសុលនាងក៏បានមកជួបជាមួយនឹងជូវុនហើយនាងខំសម្លឹងមើលឯណាអូស្ការអញ្ចឹងណាហើយជូវុនក៏បាននិយាយថាអូស្ការអត់មកទេថ្ងៃហ្នឹងហ៎
អញ្ចឹងនាងមកនិយាយថាខ្ញុំមានសម្លឹងមើលអូស្ការណាខ្ញុំសម្លឹងមើលអ្នកដតីតើតើមានអ្នកណាស្អាតជាងខ្ញុំអត់និយាយចុះនិយាយឡើងអូស្ការរួមជាមួយរ៉ាអ៊ីមក៏បានដើរចូលមកហើយអ្នកទាំងអស់គ្នាភ្ញាក់ផ្អើលចំពោះការតុបតែងខ្លួនរបស់រ៉ាអ៊ីមអននិយាយពីតែងខ្លួនឡើងមើលទៅដូចតារាហ្មងឡើងស្អាតស្អាតមែនទែនតែម្ដងហើយជួបុនរួមជាមួយយុនសុលនឹងភ្ញាក់ផ្អើលចំពោះសម្រស់ដ៏មិនធម្មតារបស់នាងចាំមើលថាតើវានឹងមាននឹងអ្វីបន្តកាត់ឡើងនៅពេលដែលជួបុនរបស់យើងនឹងឃើញថារ៉ាអ៊ីមដើរមកជាមួយនឹងអូស្ការហើយតាក់ទងយុនសុលផ្ទាល់នាងហាក់ដូចជាប្រចាំខ្លាំងណាស់សម្លក់នោះសម្លក់ពេកទៅហើយដូច្នេះចង់ដឹងថាយ៉ាងម៉េចយ៉ាងម៉ានោះគឺមានតែតាមដានជាមួយខ្ញុំនៅវគ្គក្រោយទាំងអស់គ្នាដូច្នេះអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាពីដើមដល់ចប់ប៉ុន្តែកុំភ្លេចចុច Subscribe ដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីបន្តទៀតប៉ុន្តែជួបសិនអ្នកទាំងអស់គ្នាខ្ញុំមានជាលក្ខណៈផលិតផលល្អមួយសម្រាប់ចែករំលែកដល់អ្នកទាំងអស់គ្នាវាជាប្រភេទអាហារបំពន់សុខភាពរបស់ប្រទេសកូរ៉េដែលមានឈ្មោះថា Hwang Phung Chang និយាយទៅអាហារប្រភេទនេះគឺវាជួយយើងច្រើនមែនទែនតែម្ដងតាក់ទងនឹងប្រព័ន្ធរំលាយអាហារការបន្តបង់ការគេងមិនសូវគ្រប់ស្បែករបស់អ្នកទាំងអស់គ្នាខ្មៅស្រអាប់ឬមួយក៏លក្ខណៈថាចេះតែអស់កម្លាំងជាញឹកញាប់ហ៎អញ្ចឹងប្រភេទអាហារទាំងអស់នេះវាមានលាយជាមួយនឹងយិនសិនអញ្ចឹងវាជួយយើងច្រើនមែនទែនតែម្ដងហើយវាមានជាប្រភេទអាហារវីតាមីន C វាមាន collagen វាមានជាប្រភេទតែអូវាមានច្រើនមែនទែនតែម្ដងផលិតផលផែជាចូល50មុខជាងអ្នកទាំងអស់នេះខ្ញុំនិយាយមកអស់ទេអញ្ចឹងបើអ្នកទាំងអស់នេះមានបញ្ហាណាមួយដែលខ្ញុំបានរៀបរាប់ខាងលើឧទាហរណ៍ដូចជាបន្ទោបងអំសោកបានសម្រាប់អំសោកលក់អីអញ្ចឹងណាអាចធ្វើការតាក់ទងមកកាន់ Telegram របស់ខ្ញុំផ្ទាល់ក៏បានខ្ញុំនឹងផ្ដល់ព័ត៌មានឲ្យអ្នកទាំងអស់គ្នាឬមួយក៏តាក់ទងទៅកាន់ Page ផ្ទាល់ក៏បានដែរខ្ញុំនឹងដាក់ link នៅខាងក្រោមហើយនិយាយទៅចង់ទិញជាប្រភេទអាហារមិនក៏បានដែរសួរមកអ្នកទាំងអស់នេះសួរអត់ទិញក៏អត់អីដែរខ្ញុំមិនស្ដីឲ្យទេបាទអញ្ចឹងខ្ញុំមានតែប៉ុណ្ណឹងបាទជម្រាបលាម្ដងទៀតអញ្ចឹង